بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد، السلام عليكم ورحمة الله تعالى وبركاته. بومو إسلام تقاكيتي سرلان يجب من طاميرين توحيد ربه جيغ نخنون جمبوك تي دبي من طاتيت نوكو جمبوك سدي أمبي بركا شريك ការសុំជំនួយផ្សេងពីអល់ឡោះឬក៏ការបួងសួងទៅរកអ្នកផ្សេងក្រៅពីអល់ឡោះហ៊ូសុបហានវតាឡានៅក្នុងមេរៀននេះគឺអ្នកនិពន្ធបានលើកឡើងនៅបន្ទូរបស់អល់ឡោះជាច្រើនហើយដែលបង្ហាញអំពីអ្វីដែលអល់ឡោះចង់បញ្ជាក់ប្រាប់ថាភាពខ្លាំងពិតប្រាកដគឺនៅលើអល់ឡោះជាម្ចាស់តែមួយគត់ដែលខាតគ្មាននរណាមួយអាចធ្វើបានទេអ្នកនិពន្ធបានលើកឡើងនៅបន្ទូរបស់អល់ឡោះនៅសូរ៉ាយូនុសអាយ៉ាទី107ថាبسم الله الرحمن الرحيم وإن يمسسك الله بضر فلا كاشف له إلا هو وإن يردك بخير فلا راد لفضله يصيب به من يشاء من عباده وهو الغفور الرحيم من نيتها برسن بأ الله جن دع باب كام رك دع بلاءឲ្យអ្នកឯងជួបអោមហាម៉ាត់ជួបបលឺណាមួយគ្មានណាមួយអាចដកវាចេញបានទេបលឺនោះអ៊ីឡាហ៊ូមានតែអល់ឡោះជាម្ចាស់តែមួយគត់ដែលជាអ្នកដែលមានអំណាចផ្ទុយទៅវិញប្រសិនបើត្រង់ចង់ឲ្យអ្នកឯងនូវផលល្អមានន័យថាលៀបសក្ការៈល្អល្អដែលអល់ឡោះចង់ប្រោតឲ្យអ្នកឯងដាច់ខាតគ្មានណាមួយអាចបដិសេធឬក៏រារាំងផលដែលអល់ឡោះជាម្ចាស់ឬក៏អំពើល្អឬក៏បកាល្អណាដែលអល់ឡោះចង់ឲ្យទៅលើបុគ្គលណាមួយទេអញ្ចឹងអល់ឡោះចង់ឲ្យដល់បុគ្គលណាមួយតាមដែលទ្រង់ចង់គឺអល់ឡោះឲ្យក្នុងចំណោមបម្រើរបស់ទ្រង់ទាំងអស់ទ្រង់គឺជាអ្នកដែលមហាសន្តោសប្រណីនិងមហាអនិច្ចស្រឡាញ់អញ្ចឹងនៅក្នុងវគ្គខណ្ឌនេះបន្ទូលរបស់អល់ឡោះនេះគឺបង្ហាញយ៉ាងច្បាស់ថាការសម្រេចនៅលើអល់ឡោះជាម្ចាស់តែមួយគត់បាទទ្រង់ចង់ដកយកបលដកបលចេញពីអ្នកណាគឺនៅលើមេសិទ្ធិអំណាចរបស់ទ្រង់ហើយបាទទ្រង់ចង់ផ្ដោះលៀបសក្ការៈដល់អ្នកណាគឺនៅលើសិទ្ធិអំណាចរបស់ទ្រង់គ្មានអ្នកណាមួយនៅក្នុងលោកីយ៍នេះអាចបំរារាំងពីអ្វីដែលទ្រង់បានទ្រង់ចង់ឡើយដាច់ខាតមិនអាចធ្វើបានទេនេះគឺបង្ហាញយ៉ាងច្បាស់ថាម្ចាស់ដ៏ពិតប្រាកដដែលខ្លាំងបកាយដ៏ពិតប្រាកដនេះគឺអល់ឡោះហ៊ូសុបហានវតាឡាអ្នកនិពន្ធក៏បានលើកនៅបន្ទូលរបស់អល់ឡោះជាម្ចាស់នៅស្រះអង្គបុត្រអាយ៉ាទី17មកបញ្ជាក់នៅក្នុងជំពូកនេះផងដែរថាវបតហ៊ូអ៊ីនដឡោះរីស្កោវអប៊ូឌូវស្គូរូលហ៊ូអ៊ីឡៃហ៊ីតរជាអ៊ូនមានន័យថាចូលពួកអ្នកទាំងអស់គ្នាស្វែងរកលៀបសក្ការៈពីអល់ឡោះជាម្ចាស់មានន័យថាបើដូអាបួងសួងសុំលៀបសក្ការៈគឺបួងសួងទៅដល់អល់ឡោះជាម្ចាស់សុំពីទ្រង់តែមួយគត់ព្រោះទ្រង់ជាអ្នកដែលផ្ដល់ឲ្យជាអ្នកដែលបង្កើតជាអ្នកដែលផ្ដល់ឲ្យវអប៊ូឌូហើយចូលពួកអ្នកធ្វើការគោរពសក្ការៈទៅចំពោះអល់ឡោះតែមួយគត់វស្គូរូលាហ៊ូហើយចូលពួកអ្នកទាំងអស់គ្នាសម្ដែងការអរគុណទៅចំពោះអល់ឡោះជាម្ចាស់តែមួយគត់អ៊ីឡៃហ៊ីតរជាអ៊ូនហើយចំពោះអល់ឡោះជាម្ចាស់ហើយដែលអ្នកទាំងអស់គ្នាត្រូវវិលត្រឡប់ទៅរកទ្រង់នៅថ្ងៃបរលោកជានៅក្នុងអាយត្តនេះខ្លីក៏ប៉ុន្តែអល់ឡោះបានបង្ហាញអំពី3ចំណុចសំខាន់ទី1គឺលៀបសក្ការៈត្រូវតែសុំចំពោះអល់ឡោះទី2ការគោរពសក្ការៈត្រូវតែធ្វើទៅចំពោះអល់ឡោះជាម្ចាស់ទ
ទី3គឺការអរគុណទៅអរគុណចំពោះអល់ឡោះជាម្ចាស់នេះគឺជាធាតុដើមនៃអ្នកដែលប្រោលឲ្យហើយទី4គឺបង្ហាញប្រាប់ថាអ្នកទាំងអស់គ្នានឹងត្រូវវិលទៅរកអល់ឡោះជាម្ចាស់នៅថ្ងៃបរលោកអត់មានទៅរកអ្នកដទៃទេចឹងប្រសិនបើយើងត្រូវវិលទៅរកអល់ឡោះជាម្ចាស់នៅថ្ងៃបរលោកធ្វើយ៉ាងម៉េចឲ្យត្រូវចិត្តអល់ឡោះជាម្ចាស់អានឹងមិនដូចខ្លួនអំពីតន្តកម្មរបស់ទ្រង់បើសិនជាយើងធ្វើខុសអានឹងគឺទទួលបាបកម្មហើយជាធម្មតាបើសិនជាយើងយកការពិចារណាថាថ្ងៃស្អែកយើងត្រូវតែទៅជួបអ្នកនេះអ្នកនេះដែលមានអំណាចចឹងយើងត្រូវធ្វើទាំងវើណាឬក៏ធ្វើយ៉ាងម៉េចឲ្យវាស្របទៅនឹងអ្វីដែលជាទស្សនៈរបស់បុគ្គលនោះដែលយើងត្រូវជួបសម្រាប់ការងារអាខិរ៉ាត់ក៏ដូចគ្នាដែរប្រសិនបើយើងដឹងថាយើងត្រូវជួបអង្គអល់ឡោះជាម្ចាស់ត្រូវធ្វើទាំងវើទាំងឡាយណាដែលអល់ឡោះរីដអល់ឡោះយល់ព្រមតាមរយៈរ៉ាសូលព្យាការីរបស់ទ្រង់ដើម្បីឲ្យស្របនឹងគោលបំណងដែលអល់ឡោះចង់បានពេលនោះដែលយើងវិលទៅវិញគឺយើងលែងខ្លាចយើងលែងបារម្ភហ៎អល់ឡោះស៊ុបហានតាឡាក៏បានបញ្ជាក់នៅក្នុងសូរ៉ាអល់អះកອຟអាយ៉ាទី5ដល់អាយ៉ាទី6ដែលអ្នកនិពន្ធបានលើកឡើងនៅក្នុងជំពូកនេះថាវ៉ាម៉ាន់អដលលូមិមាន់យាដូមិនឌូនីឡាម៉ាឡាយស្តាជីបលហ៊ូអ៊ីឡាយោមិលកិយាម៉ាវ៉ាហ៊ុំអានឌូអាអ៊ីហ៊ីមហ្គាហ្វីលូនوَإِذَا حُشِرَ النَّاسُ كَانُوا لَهُمْ أَعْدَاءَ وَكَانُوا بِعِبَادَتِهِمْ كَافِرِينَ មានន័យថាតើអ្នកណាអលដាក់ជាសំណួរតើអ្នកណាដែលវងវែងជាងមានអ្នកណាហើយដែលជាអ្នកដែលវងវែងជាងបុគ្គលដែលអំពាវនាវគេនោះអំពាវនាវមនុស្សឬក៏ដឹកនាំមនុស្សទៅរកការគោរពផ្សេងពីអល់ឡោះជាម្ចាស់ក្នុងពេលដែលបុគ្គលផ្សេងក្រៅពីអល់ឡោះជាម្ចាស់មិនអាចឆ្លើយតបចំពោះសំណូមពររបស់គាត់ទេរហូតដល់ថ្ងៃគិយាម៉ាត់ហើយអ្នកដែលគេយកធ្វើជាម្ចាស់ក្រៅពីផ្សេងពីអល់ឡោះហ្នឹងគឺពួកគេប្រងើយកន្តើយអំពីការបួងសួងរបស់អ្នកដែលយកខ្លួនធ្វើជាម្ចាស់មានន័យថាមិនអាចឆ្លើយតបបានមិនអាចមានលទ្ធភាពឆ្លើយចំពោះឆ្លើយតបចំពោះសពតម្រូវការរបស់អ្នកដែលយកខ្លួនធ្វើជាម្ចាស់បានទេចង់និយាយថាម្ចាស់ផ្សេងក្រៅពីអល់ឡោះហ្នឹងណាมันអាចឆ្លើយតបទៅនឹងអ្វីដែលជាតម្រូវការរបស់អ្នកដែលយកខ្លួនធ្វើជាម្ចាស់ទេអញ្ចឹងសួរថាសំណួរដែលអល់ឡោះជាម្ចាស់ដាក់នេះគឺគ្មាននរណាមួយដែលវងវែងជាងដាក់នឹងទេប្រភេទហ្នឹងគឺវងវែងផុតអល់ឡោះបានបន្តទៀតថានៅពេលដែលមនុស្សត្រូវគេប្រមូលនៅថ្ងៃបរលោកណាគឺពួកគេតែងតែមានសត្រូវគ្រប់បែបយ៉ាងទាំងអស់មានន័យថាពេលដែលគេប្រមូលនោះទៅគឺធម្មតាអ្នកខ្លះយកអ្នកនេះធ្វើជាម្ចាស់នៅនោះជាក្រៅពីអល់ឡោះគឺគេមានសត្រូវច្រើនវកានុបិអ៊ីបាឌីទីហឹមកាហ្វីរីនហើយពួកគេតែងតែមានការគេហៅថាប្រឆាំងអ៊ីបាដាត់របស់ពួកគេនេះគឺតែងតែមានការប្រឆាំងការបដិសេធមិនទទួលស្គាល់អ៊ីបាដាត់ដែលត្រូវធ្វើជាពួកអល់ឡោះជាម្ចាស់អញ្ចឹងទាំងអស់នេះអល់ឡោះចង់បង្ហាញប្រាប់ថាមនុស្សច្រើនប្រភេទណាស់នៅថ្ងៃបរលោកដែលពេលដែលទទួលជួបនៅថ្ងៃដែលត្រូវកាត់ក្តីនេះគឺអ្នកខ្លះជំនឿដូចនេះអ្នកខ្លះដែលមានដូចនេះខុសពីអ្វីដែលជាប្លង់ពិតប្រាកដដែលអល់ឡោះជាម្ចាស់កំណត់ឲ្យតាមរយៈព្យាការីរបស់ទ្រង់ចឹងកន្លែងនេះហើយជាកន្លែងមួយដែរឬក៏ចំណុចនេះហើយជាចំណុចមួយដែរអល់ឡោះចង់រំលឹកប្រាប់បម្រើរបស់ទ្រង់ថាត្រូវតែដើរតាមគន្លងណាផ្លូវណាដែលដឹកនាំដោយព្យាការីរបស់ទ្រង់ដែលទ្រង់រីដោឲ្យដែលទ្រង់យល់ព្រមឲ្យដឹកនាំបើមិនដូច្នោះទេគឺប្រឈមនឹងប្រការសេរិកហើយប្រការសេរិកនោះហើយធ្វើឲ្យ
អ្វីដែលខ្លួនខំធ្វើគឺมันបានទទួលផលទេសម្រាប់ថ្ងៃក្រោយមានន័យថាมันអាចជួយខ្លួនបានតាមរយៈទង្វើដែលខ្លួនបានធ្វើខុសនោះទេយើងសូមព្រះអល់ឡោះជាម្ចាស់ឲ្យយើងស្ថិតនៅក្នុងចង្កោមអ្នកដែលមិនជ្រែកនៅអល់ឡោះហ៊ូស៊ុបហានវតាឡា هذا وصلى نبينا محمد وعلى اله وصحبه اجمعين السلام عليكم ورحمه الله تعالى وبركاته